ចាលោកអ្នកនាងជាទីមេត្រីនៅក្នុងរឿងនេះដែរចានេះខ្ញុំមានសម្ភារផ្ទាល់មួយជាមួយនឹងស្ថាបនិកអង្គការមេដាធម្មជាតិចាលោកគឺលោក Alex Handro Gonzalez Davidson ចាដែលលោកនឹងចូលមកជាមួយយើងតាមរយៈប្រព័ន្ធវីដេអូ Skype ចាសូមជម្រាបសួរលោក Alex ពីចម្ងាយចាបាទជម្រាបសួរបងបាទចាអរគុណច្រើន Alex Alex មុននឹងជជែកទៅដល់រឿងការទៀមទីឲ្យមានការដោះលែងអ្នកជាប់ឃុំនៅក្នុងពន្ធនាគារដោយសារតែមានករណីឆ្លងរាលដាលជំងឺ Covid-19 ចូលតាមពន្ធនាគារនេះហើយអង្គការរបស់អាឡិចគឺអង្គការមេដាធម្មជាតិហ្នឹងក៏បានធ្វើយុទ្ធនាការតាមអនឡាញគឺតាមបណ្ដាញសង្គម Facebook ឲ្យមានការដោះលែងអ្នកជាប់ឃុំនេះដែរប៉ុន្តែមុននឹងឈានដល់រឿងនេះចានេះខ្ញុំសូមឲ្យអាឡិចជួយឆ្លើយតបបន្តិចទៅមើលនៅពេលដែលខាងអង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch និងអង្គការលើកលែងទោសអន្តរជាតិនឹងបានលើកឡើងថារដ្ឋាភិបាលបានលាក់តួលេខនៃអ្នកជាប់ឃុំដែលឆ្លងជំងឺ Covid-19 តើរដ្ឋាភិបាលចំណេញអីពីការលាក់តួលេខបែបហ្នឹងចាអាឡិចចាអាឡិចលើពីខាងនេះខ្ញុំទេចាចាប្រហែលជាយើងមិនអាចតាក់ទងអាឡិចបានទេពីព្រោះចានេះខ្ញុំបានឃើញអាឡិចហើយចាអាឡិចបើកមីក្រូហ្វូនបាទសំទោសចាចាអញ្ចឹងលោកអាឡិចបានឮសំណួរពីខាងខ្ញុំហើយចាសូមឆ្លើយមិនអញ្ចឹងចាលោកអាឡិចបាទបាទខ្ញុំបានឮសំណួរខ្ញុំថាតកតុននឹងពន្ធនាគារនៅប្រទេសកម្ពុជារបបលោកហ៊ុនសែនបានលាក់ព័ត៌មានជាង20 30ឆ្នាំកន្លងមកអញ្ចឹងក្នុងកាលៈទេសៈ COVID-19 បើគេលាក់ព័ត៌មានទៅជាអត់មានន័យចម្លែកទេវាជារឿងដែលថាយើងទាំងអស់គ្នាគឺជឿបាទជឿថាគេមិនបានប្រាប់យើងអំពីតួលេខពិតប្រាកដនៃអ្នកទោសដែលកំពុងតែឆ្លង COVID-19 ហើយក៏ខ្ញុំជឿថាមិនមែនត្រឹមត្រាប់ទេគឺខ្លួនឯងផ្ទាល់ក៏មិនដឹងដែរបាទគេមិនដឹងថានៅក្នុងពន្ធនាគារនៅក្នុងមណ្ឌលកែប្រែក្តីនៅកន្លែងមណ្ឌលឃុំមនុស្សទូទាំងប្រទេសរដ្ឋាភិបាលឬក៏របបលោកហ៊ុនសែនគេមិនដឹងថាមានប្រមាណអ្នកដែលឆ្លង COVID-19 ឯងពិតប្រាកដទេបាទខ្ញុំសូមឆ្លើយប៉ុណ្ណឹងសិនបាទលោកអលិចហេតុអីក៏អត់ដឹងនៅពេលដែលយើងដឹងថារបៀបគ្រប់គ្រងរបៀបចាត់ចែងគឺមានឆ្មាំនៅតាមបន្ទប់មានអីនៅក្នុងពន្ធនាគារហ្នឹងគឺការគ្រប់គ្រងហ្នឹងស្អិតណាស់ដូច្នេះមិនគួរថាមិនដឹងតួលេខពិតប្រាកដនោះទេអលិចចាទីមួយយើងឃើញថាតវិកាដែលពន្ធនាគារនីមួយនីមួយទទួលពីឋានៈជាតិពីក្រសួងមហាផ្ទៃហ្នឹងគឺអត់ដែលគ្រប់គ្រងទេគឺខ្វះខាតរហូតបាទតវិកាតិចតួចហើយមួយទៀតគឺមានបញ្ហាអំពើពុករលួយអញ្ចឹងមានន័យថាលុយដែលទទួលពីឋានៈជាតិមកពន្ធនាគារហ្នឹងគឺតិចមែនទែនអញ្ចឹងគឺលុយគ្រប់គ្រងទេហើយមួយទៀតយើងដឹងថានៅក្នុងពន្ធនាគារនីមួយនីមួយគឺអត់មានចំណេះដឹងឬក៏អត់មានគេហៅថាសមត្ថភាពច្រើនអីប្រមាណនេះតងនឹងសុខភាពរបស់អ្នកទោសជាទូទៅឯងហើយរឿង COVID-19 យើងដឹងថាតេស្តម្ដងមិនតិចណាបើសិនជាយើងចង់តេស្ត COVID-19 ត្រឹមត្រូវតោះតើយើងធ្វើរបៀប PCR ភាសាអង់គ្លេស PCR ហ្នឹងហើយអាហ្នឹងក៏មិនថោកទេមួយឡើង70ដុល្លារ80ដុល្លារ90ដុល្លារអញ្ចឹងខ្ញុំគិតថានាយកដ្ឋានពន្ធនាគាររបស់ក្រសួងមកផ្ទៃគឺអត់មានសមត្ថភាពនិយាយពីសេដ្ឋកិច្ចណាបើអត់មានសមត្ថភាពដើម្បីត្រួតពិនិត្យទៅលើជំងឺ COVID-19 នៅក្នុងពន្ធនាគារបាទចាអាឡិចថាខាងក្រសួងចោះថាគ្មានថាវិការគ្រប់គ្រាន់ប៉ុន្តែបើយើងងាកមកខាងលោកយមត្រីហ៊ុនសែនវិញគឺតាក់ទងនឹងការត្រៀមខ្លួនទប់ស្កាត់ឬក៏ដោះស្រាយបញ្ហាជំងឺ COVID-19 នេះគឺលោកយមត្រីហ៊ុនសែនបានគៀងគរថាវិការច្រើនណាស់ពីអ្នកដែលគាត់ដែលមានធនធានអ្នកអង្គការអីជាដើមហ្នឹងគឺគាត់បានផ្ដល់ថាវិការច្រើនណាស់គឺរាប់សិបលានដុល្លារឯណោះតើរឿងនឹងយ៉ាងម៉េចចាអាឡិចនៅតែខ្វះខាតទៀតយ៉ាងម៉េចបើប្រសិនបើថាវិការនឹងសម្រាប់ប្រើប្រាស់នៅក្នុងការដោះស្រាយបញ្ហាដែលកើតពីជំងឺ Covid-19 នឹងគួរតែបានយកទៅប្រើប្រាស់ទីមួយអ្វីដែលលោកហ៊ុនសែនបាននិយាយកន្លងមកថារឿងគៀប៉ុណ្េះលានប៉ុណ្េះលានពីអង្គការពីអ្នករូស៊ីទាំងស្រោបច្បាប់ទាំងខុសច្បាប់នឹងគឺជាតួលេខដែលយើងអាចចាត់ទុកជាតួលេខខ្សោយដោយសារអីដោយសារគាត់តែមានពីសម្ដីរបស់របបតាអត់មានឯកសារអត់មានគេហៅថាត្រួតពិនិត្យច្បាស់លាស់ពីក្រមឯករាជ្យដែលអាចនឹងសវនាការសំទោសអាចទួសវនាកម្មទៅលើព័ត៌មានបើសវនាកម្មសំទោសដែលទៅលើព័ត៌មានដែលរដ្ឋាភិបាលបានប្រាប់នឹងអញ្ចឹងគេថា20លានក៏20យើងអត់ដឹងថា20លានមែនឬក៏5លានឬក៏50លានហើយ
បើយើងមើលតួលេខដែលរបបហ៊ុនសែនបានប្រកាសហ្នឹងក៏មិនច្រើនអីប្រហែលទេហើយយើងឃើញថាតម្រូវការរបស់រដ្ឋនៅក្នុងកលតិសមួយនេះគឺជាតម្រូវការធំធេងមែនទែនបើសិនជាចង់គ្រប់គ្រងស្ថានភាព COVID-19 នៅក្នុងពន្ធនាគារខ្ញុំថាចំណាយលុយ12000ដុល្លារឬក៏100000ដុល្លារគឺអត់គ្រប់គ្រាន់ទេគឺត្រូវតែចំណាយលុយរាប់លានដុល្លារហើយជាពិសេសគឺត្រូវតែមានជំនួយផ្នែកមនុស្សផ្នែកធនធានមនុស្សពីអង្គការអន្តរជាតិដែលមានជំនាញឧទាហរណ៍ថាអង្គការសុខភាពពិភពលោកអង្គការសហប្រជាជាតិអង្គការលីកាដូជាដើមអង្គការមជ្ឈមណ្ឌលសិទ្ធិមនុស្សឬក៏អង្គការផ្សេងផ្សេងនោះដែលមានជំនាញកាំងរឿងហ្នឹងទៅប្រតិបាលរបបលោកហ៊ុនសែនអាចដោះស្រាយបញ្ហាបានប៉ុន្តែខ្ញុំឃើញកន្លងមកតាំងពីខែ2រហូតដល់បច្ចុប្បន្នហ្នឹងឡើង4ខែហើយហ្នឹងគឺអង្គការសង្គមស៊ីវិលសច្ញាតផងសូម្បីតែមេធាវីរបស់ជនជាប់ចោតហ្នឹងក៏មិនអនុញ្ញាតឲ្យចូលក្នុងពន្ធនាគារដែរអញ្ចឹងគឺទី1ខ្វះតវិកាទី2ខ្វះសមត្ថភាពទី3គឺខ្វះចន្ទៈដើម្បីដោះស្រាយបញ្ហាបាត់ចាស្ដាប់ទៅដូចអាលិចជួលស្របជាមួយនឹងអង្គការ Human Rights Watch និងអង្គការលើកលែងទោសអន្តរជាតិដែរដែលថាការគ្រប់គ្រងការឆ្លងរាលដាលជំងឺ COVID-19 នៅក្នុងពន្ធនាគារនឹងអាចនឹងជួបបញ្ហាហើយអាចនឹងមានចំនួនអ្នកឆ្លងនឹងអាចកើនឡើងហើយអាចថាមានចំនួនរង្គាលអីថែមទៀតផងនោះតើយ៉ាងម៉េចអាលិចនៅពេលនេះគួរតែមានការដោះលែងអីយ៉ាងម៉េចនៅពេលដែលនេះខ្ញុំបានឃើញហើយអង្គការមេដាធម្មជាតិនឹងបានលើកឡើងពីការស្នើសុំឲ្យមានការដោះលែងអ្នកទោសស្រាលៗជាពិសេសអ្នកទោសដែលឬក៏អ្នកដែលជាប់ឃុំហ្នឹងគឺអ្នកដែលមិនទាន់បានកាត់ទោសមិនទាន់ជាប់ទោសទេហើយអ្នកដែលការពារបរិស្ថានអ្នកដែលធ្វើការងារសង្គមអីដែលកំពុងជាប់ឃុំគួរតែមានការដោះលែងជាពិសេសគឺសកម្មជនរបស់អង្គការមេដាធម្មជាតិរបស់អាលិចនឹងតែម្ដងចា៎អញ្ចឹងអាលិចជួយលើកឡើងបន្តិចមកថាតើការដោះលែងហ្នឹងគួរតែធ្វើតាមរបៀបណាតើធ្វើយ៉ាងម៉េចខ្លះសូមអញ្ជើញចា៎នេះមានរបាយការណ៍មួយចំនួនដែលបានផ្សាយជាសាធារណៈជាភាសាអង់គ្លេសរយៈពេលមួយឆ្នាំកន្លះកន្លងមកតាំងពីមាន COVID-19 ហើយមានរបាយការណ៍មួយដែលនិយាយថាពីខែ3ដល់ខែ7នៅក្នុងឆ្នាំ2020នៅក្នុងសកលលោកទាំងមូលមានជនជាប់ចោតឬក៏ទណ្ឌិតឬក៏យើងនិយាយជាភាសាសាមញ្ញគេហៅថាអ្នកទោសនឹងចិត្តកលាស់លៀនអ្នកដែលបានដែលត្រូវបានដោះលែងដោយរដ្ឋាភិបាលនីមួយៗមានរហូតដល់53ប្រទេសអាហ្នឹងនៅក្នុងរបាយការណ៍ហ្នឹងអញ្ចឹងមានន័យថាប្រទេសផ្សេងទាំងទ្វីបអាស៊ីផងទ្វីបអាហ្វ្រិកផងទ្វីបអឺរ៉ុបហ្នឹងគេធ្វើបានបាទគេយល់ថា COVID-19 គឺជាជំងឺមួយដែលអាចនឹងបំផ្លាញសុខភាពរបស់អ្នកនៅក្នុងពន្ធនាគារទើបគេដោះលែងទៅលើអ្នកណាដែលអាចនឹងដោះលែងបានឧទាហរណ៍ជាក់ស្ដែងយើងឃើញថានៅប្រទេសកម្ពុជា30ទៅ35%នៃមនុស្សដែលនៅក្នុងពន្ធនាគារហ្នឹងគឺមិនទាន់បានកាត់ក្តីហ្នឹងគាត់តែរងចាំថ្ងៃសាវនាកាជាជនគេហៅថាជនត្រូវចោតដល់ឡើយឯងមិនជាប់មិនទាន់ជាទាន់ទេអញ្ចឹងអាចដោះលែងបាន 20-30% នៃប្រជាជនខ្មែរដែលនៅក្នុងពន្ធនាគារដើម្បីបន្ធូរបន្ថយភាពចងៀតណែននៅក្នុងពន្ធនាគារហើយនេះគឺជាអនុសាសន៍របស់អង្គការសុខភាពពិភពលោក WHO គឺដែលជាដៃគូយ៉ាងខ្លាំងបំផុតរបស់រដ្ឋាភិបាលប៉ុន្តែហាក់បីដូចជាលើកនេះរបបលោកហ៊ុនសែនមិនបានស្រាប់នៅអនុសាសន៍របស់ WHO ដែលបាននិយាយថាគួរតែបន្តបន្ថយចំនួនអ្នកទោសនៅក្នុងពន្ធនាគារដើម្បីកាត់បន្ថយហានិភ័យទៅលើពួកគាត់នៃសារ COVID-19 ហើយខ្ញុំថាវិធីសាស្ត្រដើម្បីទួវាស្រួលទេឧទាហរណ៍ថាដូចខ្ញុំបាននិយាយមិញមិញហ្នឹងអ្នកដែលមិនទាន់បានឆ្លងតាមសវនាការហើយមិនបានប្រព្រឹត្តបទឧក្រិដ្ឋណាធ្ងន់ធ្ងរឧទាហរណ៍ថាមិនបានសម្លាប់គេមិនបានចាប់រំលោភគេគាត់តែជាអ្នកដែលចោទថាបានទួសកម្មភាពបទល្មើសស្រាលស្រាលឬក៏ឧទាហរណ៍ថាអ្នកតេតុននយោបាយឬក៏សកម្មជនអីហ្នឹងគឺដោះលែងទៅបាទបើសិនជាទួអញ្ចឹងអាចបន្ធូរបន្ថយបានខ្លាំងណាស់ហើយនិភ័យដល់គេហើយក៏អាចបន្ធូរបន្ថយភាពចងៀតណែនហើយទី2យើងឃើញថានៅប្រទេសមួយចំនួននាយករដ្ឋមន្ត្រីឬក៏មហាក្សត្រឬក៏ទាំងពីរនេះឬក៏ប្រទេសខ្លះគឺរដ្ឋមន្ត្រីក្រសួងមហាផ្ទៃហ្នឹងគេមានអំណាចគ្រប់គ្រាន់សម្រាប់លេខលែងទោសដល់អ្នកទោសហ្នឹងគឺរាប់រយឬក៏រាប់ពាន់អ្នកបាទគេគាត់តែសរសេរលិខិតមួយគេបញ្ជាឲ្យដោះលែងអ្នកដែលបានឆ្លងតាមសវនាការហើយហើយហើយបើសិនជាត្រូវការមានឧទាហរណ៍ថានៅប្រទេសកម្ពុជាគេមានលេសថាអត់ទាន់មានច្បាប់ណាមួយដែលអនុញ្ញាតឲ្យដោះលែងអ្នកទោសដោយសារ COVID-19 ខ្ញុំថាបើទោះបើសិនជាមិនទាន់មានយន្តការច្បាប់ឬក៏មិនទាន់មានច្បាប់ដូចអត់ប្រវត្តិឯងលោកហ៊ុនសែនគាត់គ្រប់គ្រងសភាទាំងមូលហ្នឹងអញ្ចឹងគាត់អាចនឹង
បញ្ជាឲ្យសភាបាក់គាត់នឹងគឺអនុម័តច្បាប់អនុម័តច្បាប់មួយដើម្បីដោះលែងអ្នកទោសម្នាក់អ្នកទោសនៅក្នុងពន្ធនាគារដើម្បីកាត់បន្ថយតែអាឡិចអាឡិចគ្រប់គ្រងដែរនៅក្នុងការដែលលោកហ៊ុនសែនប្រើប្រាស់សភាតាមចិត្តអញ្ចឹងចា៎ខ្ញុំមិនចង់និយាយថាឲ្យហ៊ុនសែនប្រើសភាតាមចិត្តទេប៉ុន្តែខ្ញុំថានៅពេលដែលលោកហ៊ុនសែនត្រូវការសភាបញ្ចេញច្បាប់ដើម្បីបំផ្លាញប្រជាធិបតេយ្យឬក៏ដើម្បីបំផ្លាញគណបកប្រឆាំងអីអានឹងគាត់ប្រើបានហេតុអីបញ្ជាគាត់មិនប្រើសភាក្នុងគោលដៅល្អឃើញទេយើងឃើញកន្លងមកគាត់ប្រើសភាជាញញួរប៉ុន្តែគាត់អាចនឹងយកអំណាចរបស់គាត់ហ្នឹងដើម្បីប្រើសភាដើម្បីគេហៅថាបន្ធូរបន្ថយស្ថានភាពសិទ្ធិមនុស្សនៅប្រទេសកម្ពុជាហើយខ្ញុំនិយាយតាមត្រង់ដូចជាអត់មាននៃភ្នាក់ផ្អើលទេរឿងដែលថា COVID ហ្នឹងគឺកំពុងតែឆ្លងកាត់នៅម1ម2កំពុងសោមឬក៏ PZ នៅភ្នំពេញហ្នឹងតែស្អីដែលថាខ្ញុំធ្លាប់ធ្វើការនៅក្នុងពន្ធនាគារដែររយៈពេល1ឆ្នាំខ្ញុំធ្លាប់ធ្វើជាមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សនៅក្នុងអង្គការអន្តរជាតិហើយខ្ញុំឃើញថានៅពន្ធនាគារនៅកម្ពុជានឹងគឺភាពចង្អៀតណែនខ្លាំងមែនទែនបាទជាមជ្ឈមដូចជា 300% ឬក៏ 400% នៅក្នុងពន្ធនាគារនីមួយនីមួយមានន័យថាបើសិនជាគេកសាងពន្ធនាគារដើម្បីទទួលអ្នកទោស 1,000 នាក់មានរហូតដល់ 3,000 ឬក៏ 4,000 នាក់ជាពិសេសគឺម1និងម2បាទគេហៅថាប្រេសហើយដូច្នេះពេលដែលចង្អៀតណែនដល់កម្រិតហ្នឹងខ្ញុំថាដូចជារក្សាកម្លាតរវាងម្នាក់និងម្នាក់1ម៉ែត្រកន្លះទៅ2ម៉ែត្រគឺអត់ទៅរួចទេអានឹងទី1ទី2ខ្យល់ចេញចូលនៅក្នុងបន្ទប់ឃុំឃាំងក៏តិចមែនទែនខ្ញុំធ្លាប់ឃើញជាក់ស្ដែងក្នុងពន្ធនាគារមួយចំនួនគឺអត់មានខ្យល់ចេញចូលទេហើយ COVID-19 ហ្នឹងក៏គួរថ្នាក់មែនទែននៅពេលដែលខ្យល់ចេញចូលគឺអត់គ្រប់គ្រាន់ទេហើយក៏ទៅខ្ញុំបាននិយាយខាងដើមហ្នឹងគឺពន្ធនាគារនីមួយនីមួយហ្នឹងគឺសឹងតែមិនមានប៉ែតសឹងតែមិនមានជំនាញការសុខាភិបាលហ្នឹងអញ្ចឹងកាលណាដែលមានជំងឺ COVID-19 ហ្នឹងគឺសមត្ថភាពដើម្បីដោះស្រាយបញ្ហាគឺតិចមែនទែនហើយអ្វីដែលខ្វះខាតមួយទៀតហ្នឹងគឺអង្គភាពឯករាជ្យណាមួយដែលអាចត្រួតពិនិត្យសកម្មភាពនៅក្នុងពន្ធនាគារដែលមិនមែននៅក្រៅបញ្ជារបស់ក្រសួងមហាផ្ទៃអាហ្នឹងក៏ប្រទេសកម្ពុជាមិនទាន់មានឡើយទេសូម្បីតែអង្គការអន្តរជាតិហ្នឹងក៏គេអត់អនុញ្ញាតឲ្យចូលទេអានឹងគឺជាមូលហេតុដែលខ្ញុំថាដូចជាមិនភ្ញាក់ផ្អើលប្រហែលទេហើយក៏ខ្ញុំថាក្នុងប្រហែលរយៈពេលប្រហែលអាទិត្យទៅមុខទៀតអាចនឹងមានរាប់រយរាប់ពាន់អ្នកដោយប្រទេសថៃជាដើមពន្ធនាគារនៅជៀងម៉ៃពន្ធនាគារនៅបាងកកនឹងគឺអ្នកទោសដែលឆ្លង COVID នឹងដូចជា 50-60% នៃពន្ធនាគារវារាប់ពាន់អ្នកតែម្ដងបាទអញ្ចឹងប្រទេសកម្ពុជាអាចនឹងមានវាសនាដូចគ្នាដែរបាទចាអរគុណអាឡិចបាញ់មិញនេះយើងនិយាយជាលក្ខណៈទូទៅពីអ្នកដែលជាប់ឃុំជាទូទៅចុះឥឡូវនេះយើងងាកមកពីករណីជាក់លាក់វិញចាមាញ់មិញនេះនៅលើកញ្ចក់ទូរទស្សន៍អាស៊ីសេរីហ្នឹងក៏បានឃើញរូបថតរបស់សកម្មជនចលនាមេដាធម្មជាតិដែរគឺមានកញ្ញាភូនកែរស្មីកញ្ញាលងគុន្ធាលោកថនបថានិងម្នាក់ទៀតនោះគឺជាសកម្មជនរបស់យុវជនខ្មែរថាវរៈគឺចាលោកស្រីចាដូចជាមិនចាំឈ្មោះទេជាគុន្ធាអ្នកឈ្មោះគាត់ហ្នឹងចាចាអញ្ចឹងតើរឿងរ៉ាវរបស់ពួកគាត់នឹងយ៉ាងម៉េចអាចដោះលែងឲ្យនៅក្រៅឃុំអីយ៉ាងម៉េចបាននៅពេលដែលមានសវនកម្មកាត់ទោសពួកគាត់រួចហើយឲ្យជាប់ពន្ធនាគារពី18ខែទៅ20ខែអីនឹងក្នុងនោះក៏មានអាលិចផងដែរនឹងចាស់អាលិចបាទបើសិនជាយើងមើលពីនីតិវិធីនៃក្រមព្រហ្មទណ្ឌគឺវាលំបាក់បន្តិចដោយសារសាលក្រមនៅក្នុងគេហៅថាសាលក្រមចេញពីតឡាកាដំបងគឺបានប្រកាសហើយបានប្រកាសថាមានទោសហើយត្រូវតែអនុវត្តទោសរហូតដល់20ខែសម្រាប់ធនរដ្ឋាហើយ18ខែសម្រាប់គុន្ធានិងអកែវក៏ប៉ុន្តែនៅកម្ពុជាគឺមានគេហៅថាជាន់ខ្ពស់នៃតឡាកាគឺតឡាកាឧទ្ធរអញ្ចឹងបើសិនជាមានចន្ទៈនយោបាយពិតប្រាកដមានន័យថាបើសិនជាមានបញ្ជាពីអ្នកដែលគ្រប់គ្រងតឡាកាអ្នកគ្រប់គ្រងតឡាកាយើងដឹងថាគាត់ជាអ្នកណាលោកខុនសែនតែម្ដងអញ្ចឹងបើសិនជាមានបញ្ជាពីលោកខុនសែនទៅប្រព័ន្ធតឡាកាគឺរឿងនេះមិនយូរទេយ៉ាងយូរបំផុតមួយថ្ងៃឬក៏ពីរថ្ងៃហ្នឹងគឺរឿងក្តីរបស់រដ្ឋាភិបាលគន្ធាកែវហ្នឹងគឺដល់តឡាកាឧទ្ធរហើយតែប្រហែលម៉ោងហ្នឹងតឡាកាឧទ្ធរហ្នឹងគឺដោះលែងពួកគាត់ក្រោមហេតុផលថាCOVID ឬក៏ក្រោមហេតុផលថាអនុវត្តទោសនៅក្នុងផ្ទះឬក៏ឈួរទោសបាទដោយយើងឃើញកន្លងមកប៉ុន្តែដោយឧទាហរណ៍ថាប្រហែលឆ្នាំមុននឹងឃើញលោកកន្សែងមិនសប្បាយចិត្តនឹងការសម្បត្តិចិត្តរបស់តឡាកាតាក់ទងនឹងដីធ្លីនៅកំពង់ស្ពឺគាត់បញ្ជាឲ្យដោះលែងហើយមិនដល់តែមិនដល់6ម៉ោងគឺដោះលែងហើយអញ្ចឹងគឺឆន្ទៈនយោបាយជារឿងសំខាន់បំផុតបញ្ជាពីអ្នកនយោបាយបើសិនជាមានខ្ញុំថាតែមួយថ្ងៃពីរថ្ងៃហ្នឹងគឺគន្ធាអកែរដ្ឋាភិបាលហ្នឹងគឺមានសេរីភាពប៉ុន្តែខ្ញុំ
សោកស្ដាយបំផុតទេដែលខ្ញុំមិនសមមានជំនឿទេខ្ញុំថាស្ថានភាពក្នុងពន្ធនាគារកំពុងតែឆ្លងកូវីដនឹងគឺប្រហែលជាទាល់តែលោកហ៊ុនសែនសប្បាយចិត្តបន្តដោយសារគាត់ថាការណាដែលស្ថានភាពក្នុងពន្ធនាគារប្របាក់ផងគឺគាត់គិតថាប្រហែលជាបំលាយដល់អ្នកដែលហ៊ាននិយាយកាត់បាត់បានអញ្ចឹងគាត់ប្រហែលជាសប្បាយចិត្តមើលទៅគាត់មិនមែនមានសក្តីអាណិតអធិសក្តីអាណិតដល់សកម្មជនដល់យុវជនអីទេគាត់ប្រហែលជាសប្បាយចិត្តមើលទៅគាត់ជាមនុស្សដែលចិត្តខ្មៅមនុស្សដែលចូលចិត្តធ្វើបាបទៅលើខ្មែរគ្នាឯងបាទចាអរគុណច្រើនអាឡិចចាដែលបានផ្ដល់ការសម្ភាសនៅយប់នេះចាសូមជូនពរអាឡិចសុខភាពល្អហើយជោគជ័យគ្រប់ភារកិច្ចចាជម្រាបលាត្រឹមប៉ុណ្ណេះចាអរគុណដូចគ្នាបាទ